Cambodia's Got Talent មានធម្មបុលជំរុញដល់ខ្លាំងក្លាពីគូជុលការបង្ហាញសមត្ថភាពទេពកោសល្យនឹងបន្តជាមួយធម្មបុលជំរុញដល់ខ្លាំងក្លាពីគូជុលថ្មីគូជុលថ្មីអស់ជាងមុនវីតាមីនខ្ពស់ជំរុញស្មារតីខ្លាំងក្លាយុវជនយុវតីដែលមិនសមមានបទពិសោធន៍ពីរូបនេះបានស្ម័គ្រចិត្តរួមគ្នាចូលមកអង្រួនអារម្មណ៍របស់ Super Jack ទាំង4រូបព្រមទាំងទស្សនិកជនទាំងអស់ជាមួយឈុតឆាកពិសេសមួយពួកខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយចិត្តមែនទែនដែលបានឡើងមករួមច្រៀងនៅលើឆាកមួយនេះខ្ញុំសង្ឃឹមថាគណៈកម្មការទាំង4នឹងស្រែកថា Yes មកកាន់ពួកខ្ញុំសូមសូមសូម Yes Yes សូមបងនេះជាគូបាទបងតាមដងឈ្មោះអីសុំសុំស្គាល់ឈ្មោះទាំងពីរនេះបាទបងខ្ញុំបាទឈ្មោះប៊ុនសតវត្សជានិស្សិតស្ថាបត្យកម្មឆ្នាំទី2រៀនមកពីសាលា NPAC បងបាទនេះខ្ញុំឈ្មោះថងខំវ៉ែនជានិស្សិតឆ្នាំទី1នៅសាកលវិទ្យាល័យជាតិគ្រប់គ្រងត្រូវយីម៉េចមិត្តភក្តិគ្នាឬមួយបងប្អូនមិត្តភក្តិគ្នាអូអូខេហើយមកនេះមកថានឹងធ្វើអ្វីឲ្យអស្ចារ្យសម្រាប់ក្នុងកម្មវិធី Got Talent សម្រាប់ថ្ងៃនេះប្អូនមកបញ្ចេញសមត្ថភាពហួមហើយនឹងឈៀងរួមមួយគ្នាបងហើយបទនេះគឺប្អូនមានចំនួន4ភាសារួមគ្នាបងអូឈៀងឈៀង4ភាសាហ្មងហ៎បាទបងវាមិនចូលគ្នាតិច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 ទៅមានខ្មែរថៃអង់គ្លេសនិងកូរ៉េបងអូកូរ៉េទៀតហើយសម្រាប់បទនេះវិញគឺប្អូនយកភ្លេងមកពីលក្ខណៈតែយើងយកភ្លេងមកពីគេតិចតួយតិចតួយហើយយើងយកមកធ្វើខ្លួនឯងដែរបងអូនឹងប្លែកប្លែកហ្នឹងហើយចង់មើលអញ្ចឹងចង់មើលចង់ចាប់ដើមបាទចាប់ដើមបាទធ្វើបែដងខ្ញុំបែកព្រោះតែរឿងស្នេហ៍មិនតែចូលចិត្តរឿងស្នេហ៍ហាព្រោះធ្វើឲ្យខ្ញុំឈឺសាធ្វើបែដងខ្ញុំត្រូវដុតដោយស្តាតាមានមនុស្សទី3 I can't stop the way you make me feel all in all in on អារម្មណ៍ខ្ញុំពេលនេះកំពុងតែត្រូវដុតដោយសារព្រោះស្នេហ៍Clary fire and burn down Whoa, oh, oh, oh My love is on fire Don't play with the girl We're burned down Whoa, oh, oh, oh My love is on fire Don't play with the girl We're burned downLet's burn this love Don't stop me Let's burn tonight Just you and me Look at me now I'll show you howWe're gone.
it growing music. Let's go. Shine up. នៅពេលនេះគ្មានអ្វីដែលត្រូវកើតជំនាញជំរងកូនខ្វល់ពីអ្វីផ្សេង Hey. Oh show me yeah. Oh ខខរូខរូសែHear it, the call away be someday in your say ក្នុងពេលនេះយើងជាអ្វីความรักและความฝันเป็นสิ่งที่ใครๆก็คอยคว้า So why not you รอเลยไว้จอจันไว้ก็เธอตามจันเธอมีเพียบคลานเลยเพื่อนไอ้ไอ้เลยมี Because no one can stop You ever, oh ever, noAll day, all night, all day, all night, all Come get it now Don't let it down Just shoot and then Don't just take, don't put it back Don't make it take too much Today more, let's do more Just shoot and then Up all night, my party up all night Dance so with me To party up all nightUp all night, party up all night Dance so with me Just shoot andសួរមើលជឿនឹងរៀនកម្រិតណាកម្រិតណីលើនឹងនិស្សិតឆ្នាំទី1មិញខ្ញុំឆ្នាំទី2បងអូខាងណោះខាងណោះវិញឆ្នាំទី1បងកញ្ញាសនិស្សិតឆ្នាំទី1ទី2តែរួមញាក់សាច់បាទបងខ្ញុំសូមមុនណាបាទបាទនេះគឺចំណុចខ្វះខាតមានដោយសារអីដោយសារយើងចាក់ភ្លេងហើយយើងច្រៀងខ្លួនឯងយើងរួមដល់ពេលអញ្ចឹងធ្លាក់សំឡេងយើងហើយដោយសារអីហត់បាទបាទឧទាហរណ៍បើសិនជាបងទាំងពីរចាក់សម្លេងខ្លួនឯងច្រៀងហើយហើយយើងគឺគាត់ត្រាប់មាត់មិញណាប្រហែលជាខ្លាំងអូអាហ្នឹងមកគេហៅថាប្រឡងប៉ះហេអាហ្នឹងយើងចង់និយាយថាខ្ញុំចង់និយាយថាភាសាអញ្ចឹងតែបើសិនជាយើងយកមកច្រៀងអញ្ចឹងពោះសម្លេងយើងពេលដែលយើងប្រឡងតែពេលយើងច្រៀងអញ្ចឹងវាដាច់ខាតត្រូវតែធ្លាក់ហើយហត់ហ្នឹងគឺទៅហៅមកដល់គឺសម្លេងយើងត្រូវខ្សោយហើយបាទបាទបាទនេះចំណុចខ្វះខាតតែភាពក្លាហានបងជានិស្សិតមែនតែមានភាពក្លាហានទូថាចង់បង្ហាញឲ្យពុកម្ដាយយើងមើលផងក៏មិត្តភក្តិថាងែក៏មើលងាយហ៎បាត់ខ្ញុំយ៉ាត់ចេញនៅក្នុងកាមេរ៉ាក៏ថៃឡែនមានយ៉ាត់ញាក់សាច់អត់ជឿទេអ្នកខ្លះអត់ជឿទេបងមកគេថាអត់ជឿហើយជឿជាថាបានចូលមកមែនបានអរគុណច្រើនពូអរគុណច្រើនបានហើយចំណែកអ៊ំវិញក្មួយឃើញការរំដូចណាត់គ្នាអញ្ចឹងណែស៊ីសង្វាក់គ្នាទៅវិញទៅមកប៉ុន្តែការច្រៀងដូចក្រឹមនិយាយអញ្ចឹងធ្លាក់សំឡេងតែធ្លាក់សំឡេងទៅឲ្យយើងហ្នឹងវាបាត់មុនដំបូងល្អដល់ចុងក្រោយទងធ្លាក់ហើយក្មួយស្រីក៏អញ្ចឹងដែរទងធ្លាក់សំឡេងបន្តិចប៉ុន្តែនេះធម្មតាទេយើងរំផងច្រៀងផងវាទាញទៅយ៉ាងហើយបាទជាភាពកាហានរបស់ក្មួយហើយហើយពូក៏សូមជូនពរបាទអរគុណច្រើនអរគុណពូចាអរគុណច្រើនហើយបងវិញបងយល់ថាប្អូនគឺជាអ្នករៀនអ្នកសូត្រហើយនិយាយពីថារំអីចេញមកខ្លាំងជាងអ្នកអាជីពទៀតណាប
បាទបងអ្នកជិះខ្លះរាំបានប៉ុណ្ណឹងឯងទេណាបាទបងដោយសារពួកខ្ញុំអត់សូវមានពេលវេលាដែរខ្ញុំហាត់រយៈពេលតែយប់មិញតែមួយថ្ងៃយប់មិញឯងព្រោះរវល់រៀងខ្លួនរៀងអញ្ចឹងណាហើយរៀងណាមួយរៀងសាលាខុសគ្នាទៀតអូខេអញ្ចឹងឥឡូវសម្រាប់បងវិញបងមានតែប៉ុណ្ណឹងទេអរគុណនរណាដែលបានមកណាអរគុណច្រើនទី1អរគុណការចាប់អារម្មណ៍ទៅលើ Cambodia's Got Talent ហើយទី2ភាពក្លាហានយើងអាចក្លាហានឈ្នះនិស្សិតជាច្រើនឬក៏សិស្សជាច្រើនដែលគាត់អត់បានចូលអត់ចង់ចូលប៉ុន្តែគាត់ខ្លាចបាទហ្នឹងហើយសារការរួមការប្រឹងប្រែងរបស់បងប្អូនមិនតែគ្រាន់តែថាបើសិនជាច្រៀងវាដូចប្រឹងទៅបត់ច្រើនបត់ទៅយើងគួររត់បត់ណាដែលល្មមៗលើសមត្ថភាពយើងសាក់សួរហ្នឹងណាបាទអរគុណច្រើនណាបាទបាទអញ្ចឹងចំពោះលទ្ធផលបាទចំពោះអ៊ំវិញ Yes អរគុណណៃពូ Yes អរគុណអរគុណសម្រាប់បងឃីមសំទោសអូនណាណូបាទបងអូសំទោសផងណូណាអូនណាបាទអរគុណច្រើនសរសៃបាទតទៀតអូនបាទបងអរគុណច្រើនបងបាទឡានឡានបាទបាទទៀតតបថ្ងៃនេះទៅបានល្អច្រើនហើយណាវាខាត់បន្ថែមទៀតដើម្បីលើក្រោយមកយើងកាន់តែអស្ចារ្យជាងនេះយើងយកបូតុងមាសតែម្ដងបាទអរគុណប្រឹងណាបាទប្រឹងណាអូបាទCambodia's Got Talent មានធម៌បុលជំរុញដល់ខ្លាំងក្លាពីគូជុល